ការដឹងគុណរបស់អ្នកជំងឺអេដសូមថ្លែងអំណរគុណដល់ញាតិមិត្តទាំងឆ្ងាយទាំងជិតទាំងលោកគ្រូពេទ្យក្នុងនាមខ្ញុំជាអ្នកជំងឺអេដរួមទាំងពីរភេទសែនអរគុណណាស់ដែលបានចិញ្ចូលសាកសួរគួរសមរំលែកទុកខ្ញុំទាំងក្មេងទាំងចាស់ទោះដឹងថាខ្លួនកើតរោគផ្ដេសផ្ដាសដឹងរោគរឿងច្បាស់ក៏ញាតិពុំស្អប់ពេលខ្ញុំមានព្រួយជួយលើកទឹកចិត្តខ្ញុំកើតអេដពិតញាតិនៅតែរាប់ពេលដែលខ្ញុំឈឺក្រីក្រគ្មានទ្រព្យផ្ដល់បាយកញ្ចប់មហូបនំចំណីញាតិមិត្តចែកឲ្យដោយក្តីមេត្តាព្រមទាំងករុណារក្សាមេត្រីឥតគិតសំណងសងគុណជាអ្វីដឹងថាខ្ញុំខ្សោយឆាប់ឆាប់ពុំខានសូមថ្លែងអំណរគុណដល់អាណ័យថ្ងៃនេះថ្ងៃស្អែកខ្ញុំនឹងចែកឋានសូមឲ្យបងប្អូនរុងរឿងថ្កើងថ្កានជួបតែសុខសាន្តកុំឲ្យដូចខ្ញុំវាចាផ្ដែផ្ដាំបណ្ដាំចុងក្រោយទោះជាខ្សត់ខ្សោយត្រូវជួយអប់រំចេះរក្សាខ្លួនគោរពចាស់ទុំស្នែមួយមនោរម្យដោយចិត្តភក្តីឯការទប់ស្កាត់ការរីករាលដាលរោគអេដគ្រប់ការជំងឺអប្រីជាទួនាទីយើងទាំងប្រុសស្រីត្រូវមានស្មារតីប្រយុទ្ធរួមគ្នារោគអេដពុំអាចព្យាបាលបានឡើយបើឆ្លងអេដហើយចាំតែវេលាមុននឹងមរណាមហាសែនវេទនាតែអ្នកនៅជាអាចបង្ការបានបរោះត្រូវចេះទទួលខុសត្រូវជីវិតរស់នៅត្រូវរក្សាប្រាណកុំចម្លងអេដដល់ញាតិសន្តានប្រពន្ធសុខសានកូនមានអនាគត